សួស្ដីចំពោះការមកដល់ផ្សារទំនើប Midtown ផ្សារទំនើប Midtown មានទីតាំងធំទូលាយសម្រាប់អស់លោកអ្នកស្វែងរកនៅមុខទំនិញមុខម្ហូបនិងភេសជ្ជៈជាច្រើនប្រភេទថែមទៀតផងជាពិសេសផ្សារទំនើប Midtown យើងខ្ញុំមានរូបភាពយន្តដ៏ល្អប្រណិតដែលផ្ដល់នូវភាពងាយស្រួលនិងមានជម្រើសជាច្រើនសម្រាប់ការទស្សនាផងដែរលើពីនេះផ្សារទំនើប Midtown យើងខ្ញុំមានទទួលការផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈ LED ដែលមានអេក្រង់ភ្លឺច្បាស់ល្អទំហំធំនិងជាទីតាំងដ៏ពិសេសសម្រាប់ទាក់ទាញអតិថិជនឲ្យស្គាល់ពីផលិតផលរបស់អង្គនេះផ្សារទំនើប Midtown យើងខ្ញុំមានទីតាំងស្ថិតនៅមិនដល់ផ្លូវ2004កាយផ្លូវ138ទល់មុខបូរីអូគីដេទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មលើ LED តាមរយៈលេខទូរស័ព្ទ092 800 010សូមអរគុណ